មែនសិទ្ធីឡើងកំពូលត្រាងព្រីមៀរលីកវិញទៅហើយក្រោយឈ្នះអាសេណលក្រុមមេឃីវមែនឆេស្ទ័រស៊ីធីហក់ឡើងទៅកំពូលត្រាងអ៊ីងលីសព្រីមៀរលីកទៅហើយក្រោយពីយកឈ្នះលើក្រុមអាសេណលក្នុងលទ្ធផល3ទល់នឹង1កាលពីយប់មិញនេះជំនួបខាងលើបិទជាធ្វើឲ្យអ្នកគ្រប់គ្រងសប្បាយចិត្តក្នុងការទស្សនាមែនក្រុមមែនឆេស្ទ័រស៊ីធីមានឱកាសនាំមុខមុនក៏ប៉ុន្តែក៏ត្រូវបានក្រុមម្ចាស់ផ្ទះអាសេណលតាមស្មើវិញបានទៀតតែយ៉ាងណានៅចិត្តជាប់ការប្រកួតក្រុមភ្ញៀវដែលពោពេញដោយកីឡាករពេញជើងនិងមានឆន្ទៈខ្ពស់ក្នុងការឈ្នះនោះក៏បន្ថែមបានគ្រាប់បាល់ទៅដល់2គ្រាប់ទៀតដើម្បីយកឈ្នះក្នុងការប្រកួតដោយលទ្ធផល3ទល់នឹង1ការបន្ថែម3ពិន្ទុនេះទៀតបានជួយឲ្យក្រុមរបស់លោក Pep Guardiola មានពិន្ទុស្មើជាមួយនឹងក្រុម Arsenal ហើយនឹងមានគ្រាប់បាល់ចំណេញច្រើនជាងទៀតទើបធ្វើឲ្យក្រុមមួយនេះមានឱកាសឡើងទៅឈរលេខ1បណ្ដោះអាសន្ន Arsenal នៅមានមួយប្រកួតក្នុងដែរទៀតដូច្នេះប្រសិនបើគេឈ្នះនោះនឹងអាចឡើងទៅលេខ1កំពូលតារាងវិញហើយ